បាទជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះសឹងសំណងលេខរៀនទី33មកវិទ្យាឌីថ្ងៃនេះខ្ញុំបាទនឹងសង្ខេបមេរៀនចំពោះ5តកតងនឹង summative based formative assessment បាទអញ្ចឹងតើអ្វីជា summative based formative assessment បាទជា summative based formative assessment ហ្នឹងគឺជាសកម្មភាពដែលបានគ្រោងទុកនិងរៀបចំឡើងជាលក្ខណៈផ្លូវការដើម្បីប្រមូលទិន្នន័យសម្រាប់ការផ្ដល់មតិកែលម្អនិងការកែសម្រួលការបង្រៀនខុសពីការវាយតម្លៃក្នុងពេលបង្រៀនបាទការវាយតម្លៃប្រភេទនេះធ្វើឡើងមុនឬក្រោយការបង្រៀនបាទអញ្ចឹងលទ្ធផលសិក្សារំពឹងទុកបាទលទ្ធផលសិក្សារំពឹងទុកនេះថា learning outcome បាទជាក្រោយពេលសិក្សាមេរៀននេះយើងនឹងអាច1យល់ដឹងពីរបៀបប្រើប្រាស់ការវាយតម្លៃមុនការបង្រៀន pre-assessment កិច្ចការផ្ទះនិងកិច្ចការក្នុងថ្នាក់ដើម្បីប្រមូលព័ត៌មានពីចំណេះដឹងរបស់សិស្សបាទចំណុចមួយទៀតកំណត់ចំណុចខ្លាំងនិងចំណុចខ្សោយនៃប្រភេទវាយតម្លៃផ្សេងដូចជាការប្រឡងតែខ្លីនិងការវាយតម្លៃខ្នាតធំប្រចាំឆ្នាំជាដើមបាទបន្តទៀតបែងចែកមតិកែលម្អ feedback មតិកែលម្អដែលមានប្រសិទ្ធភាពនិងគ្មានប្រសិទ្ធភាពបាទចំណុចទៀតកំណត់និងអនុវត្តការកែសម្រួលការបង្រៀនឲ្យស្របតាមមតិកែលម្អបាទចំណុចនេះគឺសំខាន់កាលណាយើងកំណត់និងអនុវត្តបើយើងគ្រាន់តែមានគំនិតថាយើងអត់អនុវត្តមានតែវិធីសាស្ត្រយើងអនុវត្តវាស្មើ0អញ្ចឹងពេលយើងបានយុទ្ធសាស្ត្រថ្មីមតិថ្មីយើងត្រូវតែអនុវត្តដកពិសោធន៍លើការបង្រៀនចំពោះសិស្សបាទទី3ប្រភេទនៃការវាយតម្លៃ Type of assessment បាទការវាយតម្លៃមុនការបង្រៀន pre-assessment រួមមានលំហាត់ដែលមានរចនាសម្ព័ន្ធបាទលំហាត់មានរចនាសម្ព័ន្ធហៅថា structure exercise និងការធ្វើ test សាកល្បងមុន pre-test ដើម្បីកំណត់ចំណុចចាប់ដើមនៃមេរៀនបាទយើងសួរសិស្សសិនសួរមុនពេលបង្រៀនសួរតំណែងគាត់ស្គាល់ធ្លាប់សួរធ្លាប់នាំធ្លាប់ដឹងអំពីមេរៀនខ្លះឬអត់ឬក៏យ៉ាងម៉េចបាទអញ្ចឹងយើងអាចក៏ដឹងខ្លះឬក៏អត់ដឹងអញ្ចឹងយើងអាចលៃលកបង្រៀនតាមជាក់ស្ដែងបាទបន្តមកទៀតគឺកិច្ចការផ្ទះបាទការប្រើប្រាស់កិច្ចការផ្ទះសម្រាប់ឲ្យសិស្សអនុវត្តបន្ថែមនិងសម្រាប់គ្រូពិនិត្យមើលថាតើសិស្សសម្រេចបានតាមគោលដៅឬអត់បាទហើយយើងបង្រៀនយើងអត់កិច្ចការផ្ទះគឺយើងគ្រាន់តែផ្ទេរចំណេះដឹងមកផ្លែតសិស្សនឹងភ្លេចទៅវិញបាទក៏អត់បានរំលឹកនៅផ្ទះហើយមួយទៀតបើសិនជាគ្រូដាក់កិច្ចការផ្ទះឲ្យអត់កែបាទអញ្ចឹងស្មើនឹងអត់ដឹងព្រោះយើងអត់ដឹងថាកម្រិតយល់ដឹងរបស់សិស្សយ៉ាងណាអូសិស្សធ្វើវាគ្រាន់បើយើងអត់អីអញ្ចឹងទៅតែគ្រូអត់កែអញ្ចឹងគឺអត់ដឹងដូចគ្នាអញ្ចឹងកាលណាគ្រូដាក់កិច្ចការផ្ទះយើងកាលណាយើងដាក់ការងារសិស្សយើងត្រូវទៅកែឲ្យច្បាស់ដឹងថាសិស្សគាត់យល់ប៉ុន្មានសិស្សណាយល់ប៉ុន្មានបាទទៀតកិច្ចការក្នុងថ្នាក់បាទកិច្ចការក្នុងថ្នាក់ sheet work អនុញ្ញាតឲ្យគ្រូតាមដាននិងផ្ដល់មតិកែលម្អភ្លាមដល់សិស្សម្នាក់បាទកិច្ចការក្នុងថ្នាក់នេះយើងអាចមើលដឹងណាសកម្មណាខ្សោយណាយល់ណាមិនយល់យើងអាចជួយទាន់ពេលបើយើងជួយទាន់ពេលក្នុងម៉ោងសាអត់ទាន់យើងជួយជាទូទៅខ្លះនិងអាចអនុញ្ញាតឲ្យសិស្សចេះជួយសិស្សអត់ចេះដូចយើងកើតជាក្រុម group study អញ្ចឹងទៅថាអ្នកណារៀងឆ្នើមបកាយយើងដាក់ចូលក្រុមមួយក្រុមពីរដើម្បីគាត់ជួយសិស្សដែលគាត់ខ្សោយអញ្ចឹងទៅយើងអាចជួយទាន់ពេលបាទមួយទៀតតេស្តខ្លីនិងតេស្តបញ្ចប់មេរៀនដែរ quiz និង unit test បាទគឺជួយឲ្យគ្រូដឹងពីចំណេះដឹងបច្ចុប្បន្នរបស់សិស្សយ៉ាងឆាប់រហ័សអញ្ចឹងក្រោយចប់មេរៀនមើលថាសិស្សយល់ឬមើលទៅដូចយល់យ៉ាងពេលខ្លះបទពិសោធន៍ជាក់ស្ដែងរៀនប្រហែលខែ2ខែនេះពេលខ្លះពេលយើងរៀនមើលទៅសិស្សដូចចេះអញ្ចឹងមើលដូចចេះដល់ពេលយើងធ្វើតេស្តប្រឡង
ចេះ50% ស្ទើរតែវាអត់មាននៅក្នុងការរំពឹងទុកអញ្ចឹងយើងដឹងណាតែខ្លីចុងមកនេះគឺសំខាន់មែនទែនយើងដឹងថាសិស្សគាត់ចាប់បានឬក៏អត់ពេលខ្លះបរៀនដូចចេះពេលខ្លះដូចអត់ចេះតែដល់ពេលតេស្តទៅគាត់ធ្វើត្រូវបាទអញ្ចឹងយើងអាចស្មានថាអូតាមរយៈញឹមតាមរយៈសកម្មភាពខ្លះថាសិស្សចេះឬក៏សិស្សអត់ចេះបានទេអញ្ចឹងតោះតែធ្វើតេស្តដើម្បីមានភស្តុតាងបញ្ជាក់ថាគាត់ចេះឬក៏អត់ជាក់ស្ដែងបាទតទៅទៀតឧបករណ៍ digital បាទឧបករណ៍ digital បាទគឺជាការប្រើប្រាស់កម្មវិធី app game ដើម្បីឲ្យសិស្សឆ្លើយសំណួរនិងទទួលបានមតិកែលម្អភ្លាមបាទដូចជាខ្ញុំបានរៀននៅគ្រូកុសលថ្មីនេះតទៅនឹង PLP បាទ PLP ដូចជា game ដូចជាមិនមែនជា game តែអាចជាសំណួរឆ្លើយមើលមេរៀនឆ្លើយពពអញ្ចឹងសិស្សនឹងគាត់ចេះគាត់ល្អក្នុងការដែលអនុវត្តតាម PLP ព្រោះមានជាមេរៀនមានជាសំណួរមានជាលំហាត់តេស្តក្នុងនឹងតាមកម្រិតថ្នាក់ពីក្នុងបឋមនឹងបានល្អបាទហើយដូចជា game ខ្លះដែលវាល្អដែរសម្រាប់សិស្សគឺមាន website មួយចំនួនដែលក្មេងអាចរៀនបានដែរជា typing បាទ typing ដូចជាកាលពីមុនខ្ញុំរៀន Mario typing ដែរអញ្ចឹងដូចរៀន game នឹងតែសប្បាយហើយចេះប៉ុន្តែការវាយតម្លៃរួមបាទការវាយតម្លៃរួមគឺរៀបចំឡើងដោយក្រុមគ្រូបង្រៀនដើម្បីវាស់ស្ទង់វឌ្ឍនភាពចំពោះទៅរបស់បាទសិស្សម្នាក់តាមមានស្តង់ដារឬក៏អត់បាទនេះគឺសំខាន់មែនទែនបាទចំណុចមួយទៀតគឺចំណុចធំដែលต้องមតិកែលម្អប្រកបដោយប្រសិទ្ធភាព effective feedback បាទ effective feedback ហ្នឹងអីគេបាទ effective feedback ហ្នឹងគឺសំដៅលើមតិកែលម្អបាទមតិកែលម្អថាបាទកែលម្អយ៉ាងម៉េចឧទាហរណ៍ថាបាទជាលក្ខណៈសំខាន់បាទលក្ខណៈសំខាន់បាទ effective feedback ហ្នឹងគឺសំខាន់មែនទែនដូចជាចំណុចសំខាន់មួយដែលមិនអាចខ្វះបានទេសម្រាប់ព្រោះចំណុចអ្នកណាក៏មានត្រូវការ feedback នឹងដែរដើម្បីបង្កើនវឌ្ឍនភាពរបស់ខ្លួនឯងបាទeffective feedback គឺរួមមានដូចជាភាពជាក់លាក់បាទ specificity បាទភាពជាក់លាក់ specificity អូខេមិនគួរទូទៅពេកដូចជាល្អណាស់បាទហើយក៏មិនគួរលម្អិតពេកដល់ថ្នាក់សិស្សយល់មិនបានដែរអញ្ចឹងយើងគ្រូចេះគឺថាប៉ុណ្ណឹងស្រួលអូច្បាស់ជាក់លាក់ 100% អញ្ចឹងអ្វីដែលរំពឹងទុកវាមិនដូចបំណងយើងទេវាមិនដល់អ្វីយើងផ្ទេទេអញ្ចឹងយើងអាចរិះរកវិធីសាស្ត្របាទដើម្បីពន្យល់គាត់ណែនាំគាត់ឬក៏បន្ថែមបន្តិចបន្តួចដល់គាត់បាទមួយទៀតគឺពេលវេលាបាទ timing ការផ្ដល់មតិភ្លាមដូចជាការប្រើប្រាស់ឧបករណ៍ digital ជួយឲ្យសិស្សផ្សារភ្ជាប់លទ្ធផលទៅនឹងអ្វីដែលគេបានរៀននិងអនុវត្តបានបាទបន្តទៀតបាទ actionable ត្រូវបានប្រាប់សិស្សអំពីអ្វីដែលខុសនិងវិធីដែលពួកគេអាចកែលម្អប្រសើរឡើងបាទអញ្ចឹងពេលដែលសិស្សគាត់ធ្វើខុសយើងជាគ្រូបង្រៀនយើងត្រូវណែនាំគាត់ភ្លាមមិនត្រូវបង្ទោសបង្អាប់គាត់ឬក៏ពាក្យសម្ដីណាមួយដែលធ្វើឲ្យគាត់បាក់ទឹកចិត្តដែលធ្វើឲ្យគាត់មិនមានជំនឿលើខ្លួនឯងទេយើងត្រូវតែប្រាប់គាត់ពីរបៀបដែលគាត់អាចកែប្រែខ្លួនឯងម្ដងបន្តិចឬក៏លើកទឹកចិត្តគាត់សរសើរតែមិនបញ្ជូរដើម្បីឲ្យគាត់អាចរៀនបានដើម្បីឲ្យគាត់អាចទទួលយកចំណេះដឹងបានកាន់តែប្រសើរឡើងបាទឯចំណុចធំចុងក្រោយគឺការកែសម្រួលការបង្រៀនបាទ instructional adjustment បាទជាលទ្ធផលពីការវាយតម្លៃត្រូវយកមកប្រើដើម្បីអញ្ចឹងខុសការយើងប្រើប្រាស់សូត្រតែយើងប្រើប្រាស់ការវាយតម្លៃដើម្បីអីបាទទី1ដើម្បីបែងចែកក្រុមសិស្សតាមសមត្ថភាពបាទ
ការបែងចែកសិស្សតាមសមត្ថភាពនេះដែលយើងនិយាយពីខាងមុនអញ្ចឹងគឺសិស្សខ្លាំងសិស្សបង្គួរមធ្យមសិស្សរៀនយឺតអញ្ចឹងទៅដើម្បីយើងងាយស្រួលក្នុងការដែលជួយគាត់សិស្សខ្លាំងឲ្យកាន់តែខ្លាំងបាទសិស្សខ្សោយឲ្យគាត់អាចតាមទាន់គេបាទជាដើមមួយទៀតផ្ដល់ជំនួយបន្ថែមដល់សិស្សដែលជួបការលំបាកសិស្សដែលជួបការលំបាកពេលនេះយើងសំដៅលើសិស្សដែលរៀនយឺតបាទអញ្ចឹងបើគាត់រៀនយឺតយើងត្រូវធ្វើយ៉ាងម៉េចដែលយើងបកស្រាយពីខាងដើមយើងអាចបង្កើតជា extra class ឬក៏សិស្សជួយសិស្សឬក៏យើងបើកម៉ោងមួយទៀតថាម៉ោងបំពន់ស្របពេលបែងចែកសិស្សតាមក្រុមចេះក្រុមអត់ចេះហើយមួយចំណុចទៀតយើងអាចតាក់ទងទៅណាព្យាបាលបង្កើតថ្នាក់បំពន់មួយណាជាក់លាក់មួយថ្ងៃ1ម៉ោងឬក៏2ម៉ោងដើម្បីជំនួយដល់គាត់ក្នុងការដែលជួយគាត់ឲ្យបានទាន់រៀនទាន់គេបាទហើយចំណុចមួយទៀតកែសម្រួលល្បឿនឬក៏វិធីសាស្ត្របង្រៀនសម្រាប់មេរៀនបន្ទាប់បាទអញ្ចឹងបើសិស្សគាត់អត់យល់គាត់អត់ទាន់បាទយើងរៀនវិធីសាស្ត្រនឹងមេរៀននឹងគាត់អត់ទាន់ហើយយើងត្រូវរៀនសូត្រតាមកម្មវិធីអញ្ចឹងយើងគួរថាតើអាមេរៀនក្រោយហ្នឹងយើងគួរបង្រៀនតាមយុទ្ធសាស្ត្រដូចមេរៀនមុនដែរឬក៏យើងត្រូវផ្លាស់ប្ដូរត្រូវយកវិធីសាស្ត្រណាមកបង្រៀនដើម្បីឲ្យសិស្សទទួលបានមេរៀនទទួលបានចំណេះដឹងល្អជាងមុនបន្ថែមទៀតបាទនេះសម្រាប់ចំណុចថ្ងៃនេះគ្រូបាទអញ្ចឹងអរគុណច្រើនគ្រូជំរាបលា